ម្រាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទស្អាតទេពុកម៉ែបងប្អូនណាបាទនេះឈុតព្រះវិស្ណុបាទដែលមានដូចបងលពូគាត់កំងនឹងដូចជាប្រពន្ធបាទភរិយារបស់ព្រះវិស្ណុបាទឈុតនេះគឺពិសេសមែនតែនហើយអ្វីដែលកាន់ពិសេសមែនតែនជាងនោះទៀតគឺប្រភេទត្បូងបាទប្រភេទត្បូងពុកម៉ែបងប្អូនបាទប្រភេទត្បូងនឹងគឺពិបាកឆ្លាក់ណាស់បាទហើយទឹកដៃពុកម៉ែបងប្អូនឃើញហើយបាទគឺពុកម៉ែបងប្អូនបាទគឺមិនបាច់ចាំបារម្ភរឿងទឹកដៃថាជាងឆ្លាក់ទៅឆ្កើងឆ្លាក់ទៅអត់ស្អាតអីពុកម៉ែបងប្អូនអាចអញ្ជើញយកមកបានពុកម៉ែបងប្អូនណាទាំងថ្មកមូនទាំងនិលបាទយករួមប្រភេទត្បូងពុកម៉ែបងប្អូនយកមកបាទទូចក្តោយធំក្តោយគឺយើងឆ្លាក់បានទាំងអស់ពុកម៉ែបងប្អូនណាបាទហើយអរគុណសម្រាប់ការជួយ Like Share បាទនឹងជួយ Follow Page ថ្មីរបស់ជាងចម្លាក់ប្រម៉ែនេះប៉ុន្តែពុកម៉ែបងប្អូនកុំភ្លេចណាកុំភ្លេចយកបន្តោងយកមកស្រោបគឺ Free ឆ្លាក់មួយអង្គបាទយកស្រោបដាំពេជ្រជាអីនឹង Free ឆ្លាក់មួយអង្គពុកម៉ែបងប្អូនបាទខ្ញុំបាទជាងចម្លាក់ប្រម៉ែនេះក៏សូមអរគុណសូមជម្រាបលាបាទ